កំពុងតែឡើងជើងសុកសុកអ៊ីតាលីស្រាប់តែមកជួបបរាជ័យក្នុងទឹកដីខ្លួនឯងយ៉ាងធ្ងន់បំផុតមិនធ្លាប់ជួបតាំងពីឆ្នាំ1983គ្រូស្ដីទីក្រុមធំអង់គ្លេសលីកាស្លីជួយលោកថូម៉ាស់ទូខលមួយរឿងយ៉ាងសំខាន់ក្រោយបញ្ចប់បេសកកម្មដឹកនាំបណ្ដោះអាសន្ន6ប្រកួតអឺលីងហាឡាន់សុទ្ធ Hat-trick យ៉ាងមុតស្រួចជួយ Norway ឡើង League A ពី UEFA Nations League Basic ដែលធ្លាប់គ្រងតំណែងលេខ1ពិភពលោកកំពុងប្រឈមធ្លាក់មក League B Nations League បាទបរាជ័យ 1-3 របស់អ៊ីតាលីក្នុងទឹកដីខ្លួនឯងក្រោមថ្មីជើងបារាំងកាលពីរាត្រីថ្ងៃអាទិត្យគឺជាបរាជ័យនៃការប្រកួតពានផ្លូវការក្នុងទឹកដីខ្លួនឯងយ៉ាងធ្ងន់ធ្ងរបំផុតមិនធ្លាប់ជួបរបស់អ៊ីតាលីតាំងពីឆ្នាំ1983មកក្នុងនោះអតីតខ្សែបម្រើ Juventus Adrian Rabiot រកបាន2គ្រាប់ដោយការតែទាំង2បាល់និងជាការបង្កើតឱកាសដោយកីឡាករ Lucas Digne ទាំង2គ្រាប់កីឡាករ Vicario អ្នកចាំទីអ៊ីតាលីអូនគោលមួយគ្រាប់បន្ទាប់ពី Lucas Digne ទាត់ Free Kick បោករបស់ទីធ្លាក់មកឡងប៉ះនឹងខ្នង Vicario ចូលទីខ្លួនឯងអ៊ីតាលីរកបានមួយគ្រាប់ក្នុងនាទី35ដោយ Cambiaso ការប្រកួតក្នុងទឹកដីខ្លួនឯងនៅចំពោះមុខទស្សនិកជន 68,158 នាក់នៅ San Siro ជាមួយនេះអ៊ីតាលីប៉ះសិនបើចាញ់ក៏ដោយតែប៉ះសិនបើថាចាញ់ដោយកម្រិតក្របាល់ត្រឹមតែមួយគ្រាប់អ៊ីតាលីក៏ត្រូវបានលេខ1ក្រុម A2 នៃ League A ដែរក៏ប៉ុន្តែបរាជ័យដល់ទៅ1-3គ្រូបង្គោលជំនឿចិត្តបារាំងលោក Didier Deschamps បាននិយាយថាជ័យជំនះនៅទឹកដីអ៊ីតាលីយប់មិញនេះគឺមិនមែនជារឿងធម្មតាទេអ៊ីតាលីជាក្រុមដែលកំពុងល្អកំពុងឡើងជើងដូច្នេះការយកឈ្នះមកចាប់ប្រទេសអ៊ីតាលីយប់មិញនេះបានគឺជាការបង្ហាញថាក្រុមបារាំងមានទំនុកចិត្តពេញលេញនិងជាគុណផលដ៏អស្ចារ្យមួយមុនចាញ់បារាំងយប់មិញ1-3នេះអ៊ីតាលីបរាជ័យក្នុងទឹកដីខ្លួនឯងធ្ងន់បំផុតគឺចាញ់ស៊ុយអែត 0-3 ក្នុងទឹកដីខ្លួនឯងកាលពីឆ្នាំ1983ក្នុងការប្រកួតពានរង្វាន់ផ្លូវការពាក់ព័ន្ធនឹងជម្រើសជាតិអង់គ្លេសវិញនៅថ្ងៃទី1ខែមករា2025លោក Thomas Tuchel នឹងចូលកាន់តំណែងជាគ្រូបង្គោលថ្មីបន្ទាប់ពីលោក Gareth Southgate ជាផ្លូវការអំឡុងការដឹកនាំក្នុងខែកញ្ញានិងក្នុងខែវិច្ឆិកានេះលោក Lucasley បានកាន់តួនាទីក្នុងនាមជាគ្រូស្ដីទីលោក Lucasley ជនជាតិអង់គ្លេសវ័យ51ឆ្នាំបានដឹកនាំអង់គ្លេសប្រកួត UEFA Nations League League ទី2គឺ League B ចំនួន6ប្រកួតឈ្នះ5ប្រកួតចាញ់1លើកគឺចាញ់ក្រិចនៅទឹកដីខ្លួនឯង 0-1 តែបានឈ្នះក្រិចនៅទឹកដីក្រិចវិញឈ្នះអេកឡង់ទាំង2ជើងឈ្នះហ្វាំងឡង់ទាំង2ជើងលោក Lucasley ពេលនេះត្រឡប់ទៅកាន់តួនាទីជាគ្រូអុយ21អង់គ្លេសវិញតែគុណប្រយោជន៍សំខាន់ដែលលោក Lucasley បានបន្សល់ទុកក្នុងក្រុមធំអង់គ្លេសសម្រាប់លោក Thomas Tuchel គឺថាអង់គ្លេសឡើងទៅ League A នៃ UEFA Nations League វិញហើយមិនចាំបាច់ឆ្លងកាត់វគ្គ Playoff ទេដោយសារតែបានលេខ1នៅក្នុង Pool បន្ថែមពីលើនេះលោក Lucasley ក៏បានបណ្ដោះកីឡាករក្មេងៗមួយចំនួនផ្ដល់ឱកាសដល់កីឡាករថ្មីៗមួយចំនួនក្នុងក្រុមធំអង់គ្លេសផងដែរនៅដើមឆ្នាំ2025ខាងមុខអ្វីដែលលោក Thomas Tuchel ត្រូវបដោតគឺការត្រៀមលក្ខណៈជម្រុះ World Cup 2026រីឯ Norway វិញបានយកឈ្នះការសាក់ស្ថាន 5-0 យប់មិញនេះក្នុងនោះ Erling Haaland ធ្វើបាន Hat-trick របស់បាន3គ្រាប់នៃឯង Slot របស់ Atletico Madrid របស់បាន1គ្រាប់និងកីឡាករ Nusa មកពី Leipzig របស់បាន1គ្រាប់ផងដែរខ្សែប្រយុទ្ធមកពី Manchester City Haaland ពេលនេះរកបាន38គ្រាប់ពីការចូលលេង39លើកសម្រាប់ Norway គឺទើបតែបំបែកអតីតកម្មខ្លាចជាកីឡាករដែលរកបានគ្រាប់បាល់ច្រើនបំផុតសម្រាប់ក្រុមជម្រើសជាតិបរោះ Norway កាលពីខែមុនហើយឥឡូវនេះគេជាកីឡាករដែលរកបានគ្រាប់បាល់ច្រើនជាងគេក្នុងយុទ្ធនាការ UEFA Nations League រដូវកាលនេះដោយរកបាន7គ្រាប់ពីការលេងវគ្គចែកពូល6ប្រកួតស្របពេលអូទ្រីសស្មាស្លូវនី1-1យមិញជ័យជំនះរបស់ Norway បានរុញច្រានពួកគេឡើងទៅលេខ1ពូល B3 ហើយឡើងទៅ League A នៃពាន UEFA Nations League បាទពាក់ព័ន្ធទៅនឹង Basic វិញ Basic ដែលធ្លាប់កាន់តំណែងលេខ1ពិភពលោកក្នុង FIFA Ranking ថ្មីថ្មីបំផុតគឺក្នុងខែកុម្ភៈឆ្នាំ2022ឥឡូវនេះកំពុងតែធ្លាក់ចុះយ៉ាងខ្លាំងនៅក្នុងយុទ្ធនាការ UEFA Nations League ព
ួកគេធ្វើមិនបានល្អទេហើយការប្រកួតចុងក្រោយនេះបានចាញ់អ៊ីស្រាអែល 1-0 ដោយក្របាល់របស់កីឡាករដែលទើបតែលេងឲ្យអ៊ីស្រាអែលលើកទី1គឺកីឡាករ Shua នៅក្នុងនាទី86ប្រកួតក្នុងទឹកដីកណ្ដាលគឺនៅ Budapest ប្រទេស Hungary អ៊ីស្រាអែលនិង Belgic 6ប្រកួតឈ្នះ1ស្មើ1ចាញ់4ដូចគ្នាយប់មិញនេះប៉ះសិនបើអ៊ីស្រាអែលឈ្នះ 3-0 Belgic ទេជាអ្នកធ្លាក់ស្វ័យប្រវត្តិមកលីក B ប៉ុន្តែពេលនេះ Belgicនៅសល់ឱកាសដើម្បីរក្សាខ្លួននៅលីក A បន្តទៀតដោយត្រូវប្រកួត Playoff 2ជើងទល់នឹងក្រុមមកពីលីក B បាទសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះនិងសូមអរគុណដល់ Fafa 138ចូលរួមលីង Telegram ខាងក្រោមដើម្បីជជែកគ្នាអំពីបាល់ទាត់និងសាកសួរព័ត៌មានផ្សេងៗ